សត្វឆ្លុះយៈជាប្រភេទសត្វជិតផុតពូជបំផុតនៅលើពិភពលោកត្រូវបានប្រទះឃើញនៅឧទ្យានជាតិវីរៈជ័យតាមរយៈម៉ាស៊ីនថតស្វ័យប្រវត្តិជាខ្សែវីដេអូនៅតំបន់ព្រៃជ្រៅដាច់ស្រយាលក្នុងឧទ្យានជាតិវីរៈជ័យថតបានវត្តមានសត្វឆ្លុះយៈដែលជាប្រភេទសត្វជិតផុតពូជបំផុតនៅលើពិភពលោកនិងថតបានប្រភេទសត្វនេះជាច្រើនក្បាលនេះបើតាមក្រសួងបរិស្ថានបានបង្ហោះកាលពីថ្ងៃទី 8ខែកក្កដាកន្លងទៅថ្មីៗនេះការរកឃើញដ៏រំភើបរីករាយពេលថ្មីៗនេះអង្គការសត្វព្រៃនិងរុក្ខជាតិក្នុងកិច្ចសហការជាមួយនាយកដ្ឋានអភិរក្សតំបន់ការពារដីគោកខាងកើតទន្លេមេគង្គនៃក្រសួងបរិស្ថាននិងមន្ទីរបរិស្ថានខេត្តរតនគិរីនិងខេត្តស្ទឹងត្រែងបានចុះសិក្សាស្រាវជ្រាវជីវៈចម្រុះក្នុងឧទ្យានជាតិវីរៈជ័យនៃប្រទេសកម្ពុជាសម្រាប់សត្វដែលជិតផុតពូជបំផុតប្រភេទនេះ ការសិក្សាស្រាវជ្រាវរបស់អង្គការសត្វព្រៃនិងរុក្ខជាតិជាមួយក្រសួងបរិស្ថាននៅឆ្នាំ2021បានរកឃើញនៅវត្តមានឆ្លុះយ៉ាងញីជាមួយកូននៅក្នុងឧទ្យានជាតិវីរៈជ័យដែលបានបង្ហាញថាប្រភេទសត្វនេះបានបន្តពូជនៅក្នុងតំបន់នេះការរកឃើញបន្ថែមទៀតនៅវត្តមានប្រភេទសត្វនេះគឺបានបញ្ជាក់យ៉ាងច្បាស់ថាប្រភេទសត្វដ៏កម្រនេះកំពុងតែរស់នៅក្នុងតំបន់អូសានីតែទោះជាយ៉ាងណា ប្រភេទសត្វឆ្លុះយ៉ាបាននឹងកំពុងប្រឈមនឹងហានិភ័យនៃការផុតពូជពីធម្មជាតិដោយសារកត្តាគំរាមកំហែងពីការបរបាញ់និងការដាក់អន្ទាក់ដូច្នេះដើម្បីការពារសត្វឆ្លុះយ៉ាឲ្យបានគង់វង្សយើងចាំបាច់ត្រូវការព័ត៌មានទិន្នន័យទាំងអស់ក្នុងការរៀបចំផែនការអភិរក្សជាក់ស្ដែងជាបន្ទាន់ដើម្បីការពារទីជម្រកចុងក្រោយសម្រាប់ប្រភេទសត្វដ៏កម្រមួយនេះ ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃទី12ខែមិថុនាឆ្នាំ2026ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាស
lại thống của dịch tiết tiên này cả ăn. Nâng chiếc bị xác miên bấn tục nôn khe xâm rạp ở sân sản nơi về ngày trong phòng tài. Sẽ là riêng dân khi nhóm miên tiết tăng sát nơi kháng trương vật tui trong ngày ngập hơi mát. Rước có ai tiết tông tam được dạy lệnh tù sắp xôn chất sắp 4-3-4-3-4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 -
ដាររបស់អស់លោកអ្នក